ស្អាតប្លែកបងអរគុណអូនសម្លាញ់ចានេះគឺជា vlog full ហ្មង4 5នាទីផុសក្នុង TikTok ហើយយកផុសក្នុង YouTube ដើម្បី save ទុកអនុស្សាវរីយ៍ល្អៗជាមួយមិត្តភ័ក្តិយើងអញ្ចឹងណាចាហើយក៏ឆ្លៀតជូនពរចាគូស្វាមីភរិយាថ្មីស័ក្តិសមគ្នាខ្លាំងមែនទែនជូនពរឲ្យអ្នកទាំងពីរស្រឡាញ់គ្នារហូតដល់ចាស់កោងខ្នងចាហើយនេះគឺជាមិត្តភ័ក្តិរបស់ខ្ញុំបងបងមិត្តភ័ក្តិនៅស្រុកកំណើតជាមួយគ្នាចាគឺថារៀនមួយគ្នាតាំងពីតូចតូចក្រូចឆ្មាតែម្ដងមិត្តភ័ក្តិស្រុកកំណើតណាបងបងគឺខ្ញុំឲ្យតម្លៃខ្លាំងដោយសារអីមិត្តភ័ក្តិស្រុកកំណើតទោះយើងបែកគ្នាយូរឆ្នាំប៉ុណ្ណាក៏ដោយក៏យើងនៅតែរាប់អានគ្នាមានកម្មវិធីអីយើងនៅតែហៅគ្នាតែបើថាមិត្តភ័ក្តិមហាវិទ្យាល័យសាកលវិទ្យាល័យអីតែយើងបែកគ្នាយូរឆ្នាំពេលខ្លះភ្លេចទាំងមុខគ្នាភ្លេចទាំងឈ្មោះគ្នាទៀតតែចំពោះមិត្តភ័ក្តិស្រុកកំណើតណាទោះយើងបែកគ្នា10ឆ្នាំ20 30ឆ្នាំក៏យើងនៅតែមានការចងចាំល្អជាមួយគ្នាដែរដោយសារអីដោយសារយើងយើងស្គាល់គ្នាតាំងពីតូចក្រូចឆ្មាតែម្ដងចឹងមិនងាយភ្លេចគ្នាផ្ដេសផ្ដាស់ទេពួកអីស្គាល់តាំងពីជំនាន់ម៉ាក់ប៉ាមកតដល់កូនចៅទៀតចឹងណាអត់បើមិត្តភក្តិសាកលវិទ្យាល័យពេលខ្លះតែយើងបែកគ្នាយើងអត់សូវដែរតាក់ទងគ្នាយូរយូរទៅក៏យើងភ្លេចគ្នាយើងក៏អត់ហ៊ានប្រាប់កម្មវិធីគ្នាដែរពេលខ្លះកម្មវិធីយើងនៅស្រុកចឹងយើងទៅប្រាប់មិត្តភក្តិមហាវិទ្យាល័យគេមិនដឹងថាស្រុកយើងនៅណាអីនៅណីទេអញ្ចឹងគឺខ្ញុំផ្ដល់តម្លៃទៅមិត្តភក្តិស្រុកកំណើតជាងអីទាំងអស់គេមានកម្មវិធីអីក៏ដោយគឺថាទូគេមិត្តភក្តិប្រាប់មិនក៏ដោយរវល់មិនក៏ខ្ញុំត្រូវតែឆ្លៀតចូលរួមឲ្យបានដែរដោយសារអីដោយសារពេលដែលខ្ញុំមានកម្មវិធីអីក៏ខ្ញុំអត់ដែលភ្លេចដែរមិត្តភក្តិស្រុកកំណើតគឺប្រាប់គាត់រហូតគាត់មកចូលរួមយើងរហូតចឹងយើងអត់អាចបំភ្លេចពួកគាត់បានទេចឹងទៅបន្ទាប់ខ្ញុំសម្រេចចិត្តថាផុសវីដេអូនេះដើម្បី save ចងក្រងទុកចឹងទៅថ្ងៃក្រោយពេលយើងចាស់ទៅក៏យើងមានវីដេអូក្នុង YouTube មើលអញ្ចឹងណាចាហើយកន្លែងវគ្គកន្លែងនេះគឺជាវគ្គដែលគេកាន់ខ្សែនេះបងបងខ្ញុំចង់ចូលទៅកាន់ដែរតែកូនកំមុំថាអ្នកមានប្តីពិធីគាត់ថាអ្នកមានប្តីអ្នកមានប្រពន្ធអត់ឲ្យចាប់ទេអញ្ចឹងក៏ខ្ញុំដកថយមកនេះគឺមុនយើងចូលរោងណាមុនយើងចូលញ៉ាំអីហ្នឹងគឺយើងថតរូបជាអនុស្សាវរីយ៍តែនឹងមិត្តភ័ក្តិថតអត់ជុំគ្នាអស់ហើយណាមិត្តភ័ក្តិខ្លះគាត់ជាប់កូនង៉ែអញ្ចឹងទៅមិត្តភ័ក្តិមិត្តភ័ក្តិខ្លះជាប់រៀនមិត្តភ័ក្តិខ្លះជាប់កូនង៉ែអញ្ចឹងទៅមកអត់កើតជាប់រៀនចំណេះជំនាញអញ្ចឹងណាចាតែមកគ្រូពួកគាត់មកអត់កើតក៏គាត់ផ្ញើចំណងដៃចងដែរគាត់មិនភ្លេចទេនេះបងបងអាចារ្យមើលមិត្តភក្តិខ្ញុំស្អាតស្អាតអត់ណាណែណែណែណាណានៅ original ទាំងពីរណានេះនេះចង់ស្រឡាញ់ចង់អីនេះតាក់តងបានចាអត់តន់មានហានីទេគឺមួយក៏គេមានក៏ខ្ញុំមិនដឹងដែរតែគាត់ថាគេអត់តន់ការអត់តន់មករីទេនេះបងម្នាក់អវភ័យនឹងកុំស្រឡាញ់អីណាកូនមួយហើយកូនប៉ិនខ្ញុំហើយអ្នកគ្រូពេទ្យអោខ្សហើយអ្នកអ្នកគ្រូពេទ្យអោខ្មៅនោះចាអាចដាក់ពាក្យបានម្នាក់នេះហួរដលេហើយចាកូនពីរឯណាកូនពីរហើយចង់ដាក់ពាក្យអីមើលមុខផងកូនពីរហើយចាគឺថាមកនេះដល់យប់មិញដោយសារចែម្នាក់នឹងទួនទៅផ្ទះនោះទឿនក៏មិនខ្ញុំត្រូវនៅដល់បិទរោងក៏ទឿននោះទឿនអញ្ចឹងក៏មកផ្ទះរៀងលឿនទៅតែម៉ោង9កន្លះអីដែរហើយមិនមកអាបើនារីអៅក្រហមនេះអូយកុំដាក់ពីអីណែមើលនេះកូនគេនេះប៉ុណ្ណានេះកូនត្រឹមក្បាលពោះម៉ាមីហើយតែកើតថ្ងៃមុនសោះមើលម៉ូតសក់គេឡើងខ្ជូតមានមេអំបៅមានអីអូយឡើងឡើងខ្ជូតហ្មងណាអូនអែនជលីបានតែងខ្លួនអញ្ចឹងនិយាយថាអេនអនហើយនិយាយថាមហូបការនៅកពតនេះល្បីកងគ្រួនកងគ្រួនណាមហូបការគាត់ឆ្ងាញ់ណាខ្ញុំឲ្យតការនៅស្រុកហើយខ្ញុំបានឲ្យតែគេហៅកងគ្រួននឹងទេខ្ញុំចូលចិត្តមហូបគាត់មហូបគាត់ឆ្ងាញ់ហើយដាក់ថែមឲ្យរហូតហើយនេះនេះនេះសិតមិត្តភ័ក្ដិនេះចាមិត្តភ័ក្ដិនៅអឺមិត្តភ័ក្ដិមានទាំងស្រីមានទាំងប្រុសចាកន្លែងនេះវគ្គធ្វើថតលេងថតមហូបអីចឹងណាអានេះការប៉ັດវីដេអូនេះក៏ចាំខ្ញុំផុសវីដេអូទៅសលេងស៊ីនក៏សប្បាយដែរចាំខ្ញុំផុសនឹងហើយខ្ញុំផុសសលេងស៊ីននំពេញចុងភៅហេមកដល់រោងការចុងភៅមានចុងភៅស្អីគាត់ដាក់លាយណាហើយខ្ញុំចូលចិត្តនេះបងបងជាមួយផ្កាឡៃហៀងណានៅពេញដែរគេធ្វើម្ហូបហ្នឹងឯងចឹងខ្ញុំទៅការនៅកពតឲ្យតែម្ហូបកងគ្រួនគឺខ្ញុំសប្បាយចិត្តមកព្រោះខ្ញុំចូលចិត្តញ៉ាំមុខម្ហូបហ្នឹងខ្លាំងមែនតែនចានេះកញ្ញាកញ្ញាចាកញ្ញាដាក់ពាក្យបានតែមិនដឹងគេមានសង្សារនៅខ្ញុំមិនដឹងទេចានេះនេះនេះផ្កាឡៃហៀងហ្នឹងណាដាក់យើងដាក់ឲ្យញ៉ាំជាមួយនឹងសាច់គោហើយជាមួយទឹកប្រហុកឆ្ងាញ់នេះអូយធ្វើសំដែងចាប់អីណានេះដាក់ទាំងអស់ហ្មងចូលចិត្តឲ្យគេថែមឲ្យឡង2ដង3ដងឲ្យយើងសុំគេថែមគេឲ្យយើងថែមអីគាត់ថាបើមានកម្មវិធីកូនខួបកំណើតកូនឬក៏អីឧទាហរណ៍ថាថ្ងៃក្រោយអីមានផ្ទះថ្មីឡើងផ្ទះឡើងអីចឹងទៅក៏ខ្ញុំចង់ហៅមហូបការកងគ្រូនឹងទៅបំពេញណាតែមិនដឹងគេគិតមកទុកហ្មងខ្ញុំមិនដឹងទេណាចាំមើលចរចាខ្ញុំចូលចិត្តមុខមហូបគាត់មុខមហូបគាត់ឆ្ងាញ់នេះគឺជាសកម្មភាពមិត្តភ័ក្តិជុំគ្នាចាថត selfie ចាសិទ្ធិមិត្តភ័ក្តិមិត្តភ័ក្តិតាំងពីតូចក្រូចឆ្មាចាកំឡោះកំឡោះអីនោះចាអីកំឡោះអីអីម្នាក់អៅការ៉ូកំពូវ៉ាដាដូចមានប្រពន្ធនេះចង់ភ្លេចអស់ហើយនេះបែកគ្នាយូរពេកចានេះនឹងសិត friend សំណាប់សំណាប់ណាប្តីគេអ្នកថតឲ្យបងមួយនេះនឹងប្តីរបស់កញ្ញាអើយអ្នកលោកស្រីចាលោកស្រីអាវពកពិនឹងពប្រផេះនឹងចា រួមគឺថាអូជុំគ្នាគឺថាអូយសបាយថតសបាយផឹកនឹងឯងណាមិនចេះផឹកអត់ទៅខ្ញុំផឹកហើយខ្ញុំកញ្ញាអោក្រហមនេះហើយនឹងកញ្ញាអោទឹកកាពិនេះកញ្ញាពោអាវពោប្រោហ្នឹងណាគូថាត្រូវគ្នាណាផឹកដូចគ្នាលើកដាច់សាច់ស្អាតតែបើកញ្ញាអាវខ្មៅហ្នឹងផឹកជាមួយមិនកើតទេគេមិនចេះផឹកទេអញ្ចឹងដើរមួយកញ្ញាអាវខ្មៅមិនសូវសប្បាយទេរឿងផឹកហ៎ចង់សប្បាយដើរមួយកញ្ញាអាវកាពិហ្នឹងគូថាអូយផឹកសាហាវទៅហ្មងណាហ្នឹងមិនចប្រៃចប្រៃហ្មងណាចា។